សរសើរស្វាគមន៍ត្រឡប់វិញជាមួយវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំមកជ្រាបលឺជាមួយអ្នកគណីអំពីការបិទមួយចំនួននៅពីក្រោយការខ្វះខ្ស័យធនរបស់ FTX ជាមួយនឹងក្រុមហ៊ុន Alameda Research សួរតើតើអីទៅគឺជា FTX បើ FTX អ្នកគណីប្រកាសជាបាន square FTX គឺជា website ក៏ដូចជា platform ដែលអ្នកគណីអាច តម្លៃលក់គ្រីបតូគ្រ েন্সি បានដែលមានការល្បីខ្លាំងមែនទែនកាលពីក្រុមហ៊ុន FTX ក៏បានប្រកាសខ្សែធននៅក្នុងខែវិច្ឆិកាឆ្នាំ2022កន្លងមកនេះហើយការខ្សែធនរបស់ក្រុមហ៊ុន FTX បានធ្វើឲ្យលុយអ្នកវិនិយោគឬក៏លុយរបស់អ្នកដែលគាត់បានទិញកាក់លក់កាក់ដាក់នៅក្នុង FTX នេះគឺបានបាត់បង់ដល់ទៅ8.7ពាន់លានដុល្លាររហូតដល់ស្ថាគមនេះអ្នកខ្លះគាត់នៅមិនទាន់អាចដកកាក់ឬក៏ដកលុយរបស់គាត់បានវិនិយោគនៅក្នុងក្រុមហ៊ុន FTX នេះទេ បាននោះទេហើយនៅក្នុងការពីអាទិតមុននេះឯងបាទគឺអ្នកស្រីការ៉ូលីនដែលគាត់ជាប្រធានរបស់ក្រុមហ៊ុន Alameda Research ដែល Alameda Research នេះហើយគឺជាក្រុមហ៊ុនដែលនៅពីក្រោយការខ្វាយធនរបស់ FTX ផងដែរគាត់បានចេញមកផ្ដល់អីគេបាទបានផ្ដល់ការបានហៅគាត់មកសួរចំលើយបាទមកសួរចំលើយហើយគាត់បានប្រាប់រឿងមួយចំនួនពាក់តងតើជាមួយនឹងការខ្វាយធនរបស់ FTX ហ្នឹងតើតើគាត់បានធ្វើអីគេខ្លះបាទពាក់ពន្ធតើជាមួយនឹង FTX រហូតដល់ បើឲ្យក្រុមហ៊ុន FTX ក៏ដូចជាក្រុមហ៊ុន Alameda Research ដូចគ្នាបានខ្វាយធនទាំងពីរព្រមគ្នាតែម្ដងបាទអូខេអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលខ្លឹមសារនៃការឆ្លើយសំណួររបស់អ្នកស្រី Caroline ដែលជាប្រធានរបស់ Alameda Research ទាំងអស់គ្នាតែម្ដងនៅក្នុងអេក្រង់កុំព្យូទ័ររបស់ខ្ញុំបាទ មុនយើងទៅដល់ពីចំឡាយរបស់អ្នកស្រី Caroline ដែលជាប្រធានក្រុមហ៊ុន Alameda Research ខ្ញុំមកឲ្យអ្នកគ្រាសបានដឹងតកតងតជាមួយនឹង background របស់ក្រុមហ៊ុន Alameda Research ជាមុនសិនបាទ Alameda Research គាត់គឺជា cryptocurrency trading firm ឬក៏យើងនិយាយភាសាខ្មែរស្រួលស្ដាប់ទៅគាត់គឺជាក្រុមហ៊ុនផ្ដោតសេវាកម្មក្នុងការវិនិយោគទិញលក់ កគ្រីបតូខ ரன் ស៊ីអញ្ចឹងមានអ្នកថាបើសិនជាអ្នកគ្នាមានលុយមកចង់វិនិយោគទៅលើគ្រីបតូខ ரன் ស៊ីអ្នកគ្នាអាចមកទាក់ទងអាឡាមដារេស៊ីបានក៏ប៉ុន្តែឥឡូវនេះគឺទាក់ទងតែបានហើយវាព្រោះក្រុមហ៊ុនមួយនេះបានប្រកាសខ្សែធនដូចគ្នាទៅជាមួយនឹង FTX ផងដែរអាឡាមដារេស៊ីក៏បានបង្កើតឡើងនៅឆ្នាំ2017ណា2017ដោយ सेम បੈਂកមានហ្វ្រីឬក៏យើងហៅកាត់ថា SBF បាទឈ្មោះគាត់គឺល្បីមែនទែនយើងហៅកាត់ថា SBF នឹង គាត់ក៏ជា co-founder របស់ Alameda Research ផងដែរហើយក្រំទៀតគាត់ក៏បានទៅបង្កើត FTX ណាគាត់ទៅបានបង្កើត cryptocurrency ឈ្មោះថា FTX ហ្នឹងគាត់ក៏ជា co-founder ដូចគ្នាហើយចុងក្រោយបាទ FTX និង Alameda Research ទាំងពីរតែម្ដងប៉ាន់ខ្សែធន prom គ្នាតែម្ដងអូខេនៅក្នុងឆ្នាំ2022បាទនៅក្នុងខែវិច្ឆិកាទាំង FTX ទាំង Alameda Research បានប្រកាសខ្សែធនដូចគ្នាហើយលើសពីនឹងទៅទៀតបាទតាម The Wall Street Journal គាត់បានបង្ហាញថា FTX ណា FTX គាត់បានឲ្យលុយបាទគាត់បានឲ្យលុយអ្នកវិនិយោគរបស់ខ្លួនហ្នឹងទៅឲ្យក្រុមហ៊ុន Alameda Research ខ្ចីដល់ទៅពាក់កណ្ដាលអញ្ចឹងបាទសិនជាអ្នកគ្នាមានលុយចំនួន100ដុល្លារអញ្ចឹង FTX គាត់បានដកលុយរបស់អ្នកគ្នាដែលវិនិយោគនៅក្នុង FTX ហ្នឹងចំនួន50ដុល្លារទៅឲ្យ Alameda Research គាត់ខ្ចីទៅវិនិយោគឲ្យអ្នកនរគ្នាទាំងតែទាំងតែគាត់មិនបានស្នើសុំអ្នកវិនិយោគមួយម៉ាត់សោះ អ្នកវិទ្យុគាត់អាចដឹងសោះថា FTX គាត់ធ្វើបែបនេះគាត់យល់លុយដែលគាត់បានពីអ្នកវិទ្យុទៅឲ្យក្រុមហ៊ុន Alameda Research ខ្ចីដើម្បីទៅវិនិយោគណាអូខេឡើយនេះយើងមកដឹងពីចំឡើយរបស់អ្នកស្រី Caroline នៅក្នុងការសួរចំឡើយរបស់តឡាកាកាលពីប្រហែលថ្ងៃមុនបាទកាលពីប្រហែលថ្ងៃមុនដូចជា2-3ថ្ងៃមុននេះឯង អញ្ចឹងគាត់បានមកបកស្រាយរឿងពីក្រោយការខ្វះខុនណាទាំង FTX ទាំង Alameda Research តើហេតុអីបានជាក្រុមហ៊ុនទាំងពីរហ្នឹងគាត់បានខ្វះខុនខ្ញុំសូមបរិយាយអសអអវិធធំបន្តិចយើងងាយស្រួលមើលណាអញ្ចឹងចម្លើយរបស់គាត់បាទគឺខ្ញុំបានសរុបមកឲ្យអ្នកឯងបានដឹងទាំង5កំណីនេះតែម្ដងតែទាំង5តែម្ដងទីមួយទីមួយគឺគាត់បានសារភាពថាបានប្រើប្រាស់បាទគាត់បានសារភាពតែម្ដងថាគាត់បានប្រើប្រាស់ទ្រព្យសម្បត្តិនៅវិនិយោគដោយមិនត្រឹមត្រូវណាក៏ដោយជាបានទទួលបញ្ជាពី SBF same bank men free ណាអានេះគាត់ជាសម្ដីរបស់អ្នកស្រីការ៉ូលីនដែលជាប្រធានរបស់ក្រុមហ៊ុន Alam Reis គាត់បាននិយាយថាគាត់បានប្រើប្រាស់លុយរបស់អ្នកវិរិយូកក៏ដោយជាណាគាត់ក៏បានទទួលបញ្ជាពីទទួលបញ្ជាពី same bank men free ឲ្យគាត់បាទឲ្យគាត់ធ្វើបែបហ្នឹងណាដែលធ្វើឲ្យគាត់ខាត់បង់លុយបាទរបស់អ្នកវិរិយូកដល់ទៅ10 10000ដុល្លារណា10000ដុល្លារឬក៏10000ដុល្លារនឹងឯងហើយវាបាន 3K បាទវាបាន 3K នៅពេលដែលអ្នកវិរយុគនាំគ្នាសម្រុខដកកណាទង្វងឡើយគឺអ្នកវិរយុគគាត់អត់មានការសង្ស័យទេគាត់ដឹងថាលុយគាត់នៅក្នុង FTX ក្នុង FTX ក៏ប៉ុន្តែការបិទទៅបាទការបិទទៅ FTX ហ្នឹងយកលុយរបស់អ្នកវិរយុគទៅឲ្យ Alameda Research ខ្ចីអស់បាត់ហើយណាទៅឲ្យ Alameda Research ខ្ចីហើយ Alameda Research នេះនេះផងដែរបាទ គាត់មានរឿងមិនល្អច្រើនតកតងទៅជាមួយនឹងការវិនិយោគហើយយកលុយអ្នកវិនិយោគទៅប្រើប្រាស់យកទៅលេង future ណាបើក option នេះជាដើមរហូតធ្វើឲ្យខាតលុយអស់ទាំងអស់តែម្ដងបាទនឹងហ្នឹងហើយហើយទាំង FTX និង Alameda Research មកมันមានលុយគ្រប់គ្រាន់នៅពេលដែលអ្នកវិនិយោគគាត់លឺពាក្យចចាមអារ៉ាមណាគាត់លឺពាក្យចចាមអារ៉ាមពីខាងក្រៅបាទជាពិសេសបាទ Caroline គាត់បាននិយាយថា លោក CZ ដែលជាប្រធានរបស់ Binance បាទជាប្រធានរបស់ Binance គឺជាបុគ្គលមួយបាទធ្វើឲ្យអ្នកវិនិយោគនាំគ្នាសម្រុបដកកាក់ចេញពីក្រុមហ៊ុន FTX ដែលធ្វើឲ្យចុងក្រោយបាទ FTX មិនមានលុយគ្រប់គ្រាន់ដកឲ្យអ្នកវិនិយោគដកឲ្យអ្នកប្រាប្រារហូតធ្វើឲ្យក្រុមហ៊ុន FTX ក៏បានបประกาศខ្វះខៃទុនត្រង់កន្លែងនេះបាទត្រង់កន្លែងនេះអ្នកស្រី Caroline គាត់ចោទប្រកាន់ទៅលើ CZ របស់ក្រុមហ៊ុន Binance គាត់ចោទប្រកាន់ទៅលើលោក CZ ដែលជាប្រធានរបស់ក្រុមហ៊ុន Binance ហ្នឹងថាគាត់នឹងហើយបាទជា ចំណុចផ្ដើមនៃការខ្សែធនរបស់ FTX ដែលធ្វើឲ្យអ្នកវិនិយោគនៅក្នុង FTX ង่อมគ្នាសម្រុបដកកនឹងអីបាទអញ្ចឹងក៏បានប្រកាសខ្សែធនក្នុងខែវិច្ឆិកាឆ្នាំ2022ដោយសារតែអស់លុយចាញ់វិក្លៀងហើយបាទ FTX លែងមានលុយឲ្យអ្នកវិនិយោគហើយអញ្ចឹងនៅពេលគាត់ប្រកាសខ្សែធនហ្នឹងបាទមិនមែនប្រកាសខ្សែធនហ្នឹងរួចខ្លួនទេប្រកាសខ្សែធនហ្នឹងគឺត្រូវតែការពីបាទយើងហៅថាគាត់ត្រូវមកដោះស្រ័យចំពោះមុខច្បាប់នៅពេលគាត់ប្រកាសខ្សែធនគាត់ត្រូវទៅដោះស្រ័យនៅចំពោះមុខច្បាប់ហើយស្វែងរកដំណោះស្រាយឲ្យអ្នកវិនិយោគ រហូតដល់សប្តាហ៍នេះខ្ញុំឃើញថាអ្នកខ្លះគាត់នៅមានបាទនៅមានបញ្ហាឡើងទេដែលថាគាត់នៅមិនទាន់អាចដកលុយទាំងអស់ចេញពី FTX បានហើយ FTX ក៏កំពុងតែនៅចំពោះមុខច្បាប់ផងដែរថាតើគាត់នឹងដោះស្រាយយ៉ាងណាហើយរឿងទាំងអស់នេះគឺខ្ញុំតែងតែអាប់ដេតជារឿយរឿយនៅពេលដែលមានពរមីនាសំខាន់ខ្លាំងបាទសម្រាប់អ្នកដែលយកទៅលើ FTX ខ្ញុំនឹងមកជួយចែករំលែកជាមួយអ្នកគ្នាអូខេរឿងទី2បាទគឺលោកសេមបេម Free បានបញ្ជាឲ្យអ្នកស្រី Caroline Reynolds ឬក៏ហៅថា Alison នឹង သိញនឹងលូកក fte ftt បាទឬជាក fta token ហ្នឹងដើម្បីរក្សាដំណ ্লাই របស់កមួយនេះអញ្ចឹងមានថានៅពេលដែលក ftx បាទឬក ftt ហ្នឹងគាត់ធ្លាក់ថ្លៃបាទអញ្ចឹង sbm free sbm ហ្នឹងបញ្ជាឲ្យក្រុមហ៊ុន alameda search គាត់ទៅឯគេបាទគាត់ទៅឯគេគាត់ទៅទិញណាគាត់ទៅទិញដើម្បីធ្វើឲ្យដំណ ্লাই របស់ក ftx ហ្នឹងគឺមក stable វិញនៅពេលដែលគាត់ទិញទៅកនឹងវាឡើងថ្លៃហើយនៅពេលដែល កនឹងវាឡើងថ្លៃដល់ចម្រេច1អញ្ចឹងអាក្រុមហ៊ុន Alam Research នេះគាត់បានលក់វិញណាគាត់ទិញលក់ទិញលក់ដើម្បីឲ្យកនឹងកម្ួយធាក់ថ្លៃខ្លាំងពេកដោយសារតែលេងមានគេជឿចាំទៅឯក FTT នេះគឺជាកខ ճ លដែលអត់មានតម្លៃហើយគាត់សេមបេមានហ្វ្រីនេះគាត់ប្រើប្រាស់បាទគាត់ប្រើប្រាស់ក្រុមហ៊ុន Alam Research ដើម្បីឲ្យវិនិយោគទៅជាមួយនឹងក FTT ហ្នឹងដើម្បីបំផង់តម្លៃណាបំផង់តម្លៃឲ្យប្រថយតម្លៃមកវិញនៅពេលវាឡើងថ្លៃ អូខេទី3បាទអាឡាំដេសិចបានកែរបាយការណ៍ហិរញ្ញវត្ថុដើម្បីបោកអ្នកឲ្យលុយខ្ចីឬក៏យើងហៅថាគាត់បានបោកអ្នកវិនិយោគអញ្ចឹងអាឡាំដេសិចគាត់បានកែរបាយការណ៍ហិរញ្ញវត្ថុដោយគាត់បានលោលបាទការប៉ះតើក្រុមអាឡាំដេសិចបើនិយាយពីស្ថិរភាពហិរញ្ញវត្ថុគឺគាត់អត់មានស្ថិរភាពហិរញ្ញវត្ថុទេក៏ប៉ុន្តែធ្វើម៉េចដើម្បីខ្ចីលុយខ្ចីលុយពីគេបានអញ្ចឹងគាត់ត្រូវតែកែបន្លំកែរបាយការណ៍ហិរញ្ញវត្ថុបើគាត់ ដោយធ្វើឲ្យបាទធ្វើឲ្យអ្នកដែលគាត់នឹងឲ្យលុយខ្ចីហ្នឹងជឿជាក់ថាអូខេក្រុមហ៊ុននេះអាចមានបញ្ហាទេកាលប៉တ်ទៅគាត់កំពុងតែជួបបញ្ហាហើយអញ្ចឹងគាត់បានទៅបោកក្រុមហ៊ុន Genesis ក្រុមហ៊ុន Genesis នេះក៏ជាក្រុមហ៊ុនវិនិយោគផងដែរគាត់ជាអ្នកបាទគាត់ជាអ្នកដែលគាត់ឲ្យលុយខ្ចីបាទឲ្យលុយ Alamradez ខ្ចីផងដែរហើយចុងក្រោយក្រុមហ៊ុន Genesis នេះក៏ជួបបញ្ហាដូចគ្នានៅពេលដែល Alamradez គាត់បានខ្វាយទុនណាអញ្ចឹង Alamradez នេះក៏បានបោកបាទគាត់បានទៅកែរបៃការៃវត្ថុដោយគាត់យករបៃការបស់ ប uh, ុគ okay, ្គលិកបាទប <Channel> ុគ្គលិកធំៗនឹងបង្កើតបាទបង្កើត account ឬក៏បង្កើតកណន័យបោកប្រាស់មួយចំនួនច្រើនផ្សេងទៀតធ្វើឲ្យអ្នកដែលគាត់ត្រៀមនឹងឲ្យលុយខ្ចីនឹងជឿជាក់អូខេរឿងទី4បាទ Alan Reis បានលក់កាក់ FT BTC Alan Reis បានលក់កាក់ Bitcoin បាទ Bitcoin របស់អ្នកវិនិយោគបាទរបស់អ្នកវិនិយោគដើម្បីឲ្យកាក់ BTC នឹងនៅក្រោមតម្លៃ20,000ដុល្លារណាដើម្បីឲ្យកាក់ ប <Wimaru> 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 ាទ Bitcoin នៅក្រោមតម្លៃ20000ដុល្លារគាត់ត្រូវការលក់បាទគាត់ត្រូវការលក់កាក់ Bitcoin របស់អ្នកវិនិយោគទាំងតែអ្នកវិនិយោគគាត់អត់ដឹងថាកាក់នឹងជាកាក់របស់ខ្លួនបាទកាក់នឹងជាកាក់របស់ខ្លួនដែលត្រូវបានលក់ចឹងគាត់ចេះតែអូខេទុកកាក់នឹងហ្នឹងទៅក៏ Alam Research គាត់ក៏យកកាក់ទាំងអស់ហ្នឹងទៅលក់ដើម្បីឲ្យតម្លៃកាក់ Bitcoin ហ្នឹងនៅក្រោម20000ដុល្លារឡើងថ្លៃលើស20000ដុល្លារគាត់លក់បាទគាត់លក់ Bitcoin ដើម្បីឲ្យកາງនៅក្រោម20000ដុល្លារ ក៏មិនតែបាទມັນអាចជោគជ័យចុងក្រោយគឺធ្វើឲ្យគាត់បានប្រកាសខ្សែធុនណាអញ្ចឹងយើងដឹងហើយមូលហេតុគឺបានយកគាត់ចង់ឲ្យកាក់ Bitcoin នៅចំໄລក្រោម20,000ដុល្លារគឺមកពីគាត់ទៅលេង future បើក option នេះជាដើមឬយ៉ាងហោចថាបើក short បាទបើក short ទៅលើ Bitcoin ហ្នឹងដើម្បីធ្វើតំឡៃវានៅក្រោម20,000ដុល្លារដើម្បីឲ្យគាត់បានចំណេញពីហ្នឹងយកលុយបាទយកលុយមកទុកចាយប្រើប្រាស់ខ្លួនឯងបាទអញ្ចឹងអានេះគឺជារឿងមួយដែលយើងមិនគួរឲ្យ អ uh, for that? right. your... ឺវិនិយោគទេបើសិនជាអ្នកឯកដឹងថាក្រុមហ៊ុនមួយណាគាត់ធ្វើរឿងអាក្រក់បែបហ្នឹងបាទគាត់បានបោកប្រាស់អ្នកវិនិយោគអូខេចុងក្រោយបាទក្រុម Alameda Alameda Research ជាមួយនឹង FTX បានប្រព្រឹត្តអតសញ្ញាណរបស់ស្ត្រីផ្លូវភេទជនជាតិថៃម្នាក់ដើម្បីដកលុយបាទដើម្បីដកលុយដែលត្រូវបានបង្កក់ដោយរដ្ឋបាលរបស់ប្រទេសចិននៅក្នុង platform Huobi ជាមួយនឹង OKX ណាកាលពីពេលហ្នឹងគឺកະປະກាត់ត្រូវបានបង្កក់ដោយរដ្ឋបាលចិនបាទនៅក្នុង platform Huobi ជាមួយនឹង OKX អញ្ចឹងដើម្បី ដកស្រាយបញ្ហានឹងបានគាត់ត្រូវទៅខ្ជិលយកអត្តសញ្ញាណប័ណ្ណឬក៏អត្តសញ្ញាណរបស់ជនជាតិផ្សេងបាទដើម្បីមកធ្វើ KYC ជាដើមដើម្បីអាចរួចខ្លួនពីការដកពីការបង្កក់មួយហ្នឹងអូខេការបង្កក់ហ្នឹងគឺចំនួនលុយ1000លានដុល្លារបាទ1000លានដុល្លារនៅក្នុង platform ទាំងពីរនេះហើយຖ ائم ទាំងបានសុខបានបាទអញ្ចឹងដើម្បីក្នុងការដកលុយមកវិញបានកុំឲ្យគេបង្កក់គឺគាត់ត្រូវសុខបានរដ្ឋបាលចិនអស់លុយដល់ទៅ150លានដុល្លារដើម្បីដោះស្រាយទៅលើបញ្ហាការដកកាក់ផលគាត់នៅត្រូវបានបង្កក់មួយហ្នឹង អូខេចុងបញ្ចប់បន្តិចបាទនេះខ្ញុំថែមបន្តិចយោងតាមការលើកឡើងរបស់អតិថិវิศវករបាទរបស់ក្រុមហ៊ុន Alamidalisix បានឲ្យដឹងថាក្រុមហ៊ុននេះខាតលុយអស់ណាក្រុមហ៊ុន Alamidalisix ខាតលុយអស់ដល់ទៅ190លានដុល្លារទៅលើរឿងទៅលើរឿងដែលទូចតាចបំផុតបាទគាត់បានខ្ជិះខ្ជីខ្លាំងមែនទែនហើយគាត់បានធ្វើឲ្យខាតលុយអស់100លានដុល្លារដោយសារតែចុចដំណោបាទចុចលីងផ្ដេសផ្ដាសបាទចុចលីងបោកប្រាស់ហ្នឹងហើយចុចលីងបោកប្រាស់ដែលគាត់មិនបានព្រឹកពិនិត្យបានចាស់លោះគាត់ចុចលីងបោកប្រាស់ហ្ន អ <laughs> ឺ password username ផ្ដាល់តន្ត្រីផ្សេងផ្សេងរហូតធូរឲ្យបាត់លុយដល់អស់ដល់ទៅ100លានដុល្លារបាទ100លានដុល្លារហើយមួយទៀតបាទគឺ40លានដុល្លារគឺដោយសារតែទៅវិនិយោគជាមួយនឹងក្រុមហ៊ុន Jeva មួយដែលជាក្រុមហ៊ុនបោកប្រាស់ដូចគ្នាបាទអស់40លានដុល្លារហើយខាតអស់50លានដុល្លារទៀតដោយសារតែបាទដោយសារតែធ្វើឲ្យ secret key ឬក៏ secret fresh របស់គាត់នឹងត្រូវបានគេដឹងបាទត្រូវបានគេដឹង ហ្នឹងហើយរក្សាទុកឲបានត្រឹមត្រូវបាទធ្វើឲ្យគេដឹងទៅអស់លុយ50រៀលឡានៅពេលដែលគាត់នៅពេលដែលគេដឹងគឺគេអាចដកលុយបានហើយហើយបញ្ជាក់ម្ដងទៀតសម្រាប់អ្នកដែលគាត់វាយកទៅលើ Cryptocurrency ហើយទុកកាក់ដោយខ្លួនឯងបាទ Ascript Fresh ឬក៏ Recu Freeframe ហ្នឹងគឺជារឿងសំខាន់បាទទុកឲ្យបានຫມត់ចត់បន្តិចបាទទុកនៅកន្លែងឲ្យមានសុវត្ថិភាពបើសិនជាបាត់លុយបាទគេក៏បាត់ដូចគ្នាអូខេហើយនេះគឺជាទិន្នន័យដែលអ្នកស្រី Caroline គាត់បានមកឆ្លើយបាទចំពោះមុខតឡការហើយគួរឲ្យដឹងផងដែរបាទ carolene គឺជាអតីតម្ដ្រីរបស់លោក SBF ឬក៏លោក Sam Benefree ដែលជាប្រធានរបស់ FTX ហ្នឹងបាទគាត់គឺជាអតីតគូស្នេហ៍នឹងគ្នាបាទពីរអ្នកនេះគាត់ជាអតីតគូស្នេហ៍នឹងគ្នាហើយទាំងពីរអ្នកតែម្ដងបាទ ចូលរួមមកចូលរួមដៃគ្នាដើម្បីធ្វើឲ្យបោកលុយអ្នកវិនិយោគបោកលុយអ្នកប្រើប្រាស់រហូតធ្វើឲ្យអ្នកវិនិយោគបាត់លុយបាទខាត់បោកលុយអស់ដល់ទៅ8.7ពាន់លានដុល្លារអូខេវីដេអូនេះគឺដូចមកដល់ទិញមិញចោលវិញខ្ញុំសរុបតែប៉ុណ្្នឹងឯងឲ្យអ្នកគ្រីបបានដឹងហើយរាល់ពាន់រំផ្សេងផ្សេងតเตតក្នុង cryptocurrency បើសិនជាមានរឿងកន្លែងណាដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងគឺយើងនឹងមកចែករំលែកជាមួយអ្នកគ្រីបបន្តទៀតបាទចា៎យើងនឹងជួបគ្នានៅវីដេអូដល់ដល់ក្រោយក្រោយទៀតបាយបាយ